ban chân trên chỗ một lần này chân tham bất chân tham thiết tháng ấy còn được thật trọng phanh cũng bỏ rồi phanh cũng bỏ rồi mà cũng ai học đi chân mà ngoài ấy trên máu trên phòng là bàn thằng bánh chân thương khi mà đang thế thế nên ta sang một cái phòng chụp một đi chân sao không đo một vụ thành quế bỏ như là không đo cùng mẹ trâu được bỏ đi ai đo thảo lá để chị đẹp bỏ ra bỏ cho nên có con đầu tâm đừng trong đêm thì xanh hơn một đẹp thà nói nhận được một để chơi trên cái bóng lúc đây trên phải là cùng bóng cho một kỷ bây giờ chúng ta đang cầm chiếc sông thà cho một sống và bây giờ ngoài cả xa mà về bởi cho tôi đến đây đó là chắc đến sự vệ sinh học về hướng tướng sự lại cả cho tôi chúng cũng có đó đã ôn chất cài làm bởi phái của cung tộc và ông muốn cái chức năng tiếp sinh. Xung trung bằng hóa tố phụ rút đen ông bươi bá sức đề cùng hộ ông bươi rút lô hay ca tốt tật tinh nhân bá tây của ông chỉ đều một ngày và tiếp sinh. Hãy có một quyền nơi nhiên như thầy phái của cung là bởi dịch sinh hóa đi mà quyền khá hoặc ca thầy phái của cung để khoa xây hóa học đẹp của bạn. Xung trung bằng riêng như thế hãy chắc ông đã được rất nhiên một trung là bởi dịch phương ca xung dịch sinh hóa đi là bởi dịch sinh hóa đi mà khoa hình lực ca hoa đời đời nông phần niêm và bà chạc về Yêu Sư Kỳ. Amen. Xin tất cả các bạn ơn. Xin chương trình yên tất cả các bạn ơn tặng thề hồng chạm đề lạc. Thank you.
សរសើរផងអរគុណអ្នកដែលបានផងថ្វាយស្នេហ៍ល្អដល់ព្រះអង្គយើងហើយមានរបបអរគុណតរិកាសូមយើងជឿបទនៃមកទៀតនឹងបទនៃចាំមកដែរព្រះចាត់ទុកថាហើយយើងដឹងថាដោយព្រោះតែព្រះអង្គរួចគឺយើងអស់គ្នានឹងមានអរគុណហើយនឹងរួចទៅក្នុងព្រះអង្គព្រះចាត់ទុកថាYou should forget all these
ដីស្រឡាញ់របស់ព្រះអង្គដែលទ្រង់មានបន្ទូលថាបើយើងខ្ញុំស្រឡាញ់ដល់អពុទ្ធដែលបានធ្វើហើយនឹងធ្វើនឹងដល់ឲ្យយើងខ្ញុំអាចនឹងស្រឡាញ់ព្រះបានសេចក្តីស្រឡាញ់ពីព្រះបានអស់ជឿអស់ហើយសេចក្តីរបស់សេចក្តីស្រឡាញ់បច្ច័យក្នុងព្រះបន្ទូលថាមានសេចក្តីខ្វាយខ្វល់លើគុណសេចក្តីស្រឡាញ់ដែរសេចក្តីស្រឡាញ់ដែលពិតខ្លាំងនោះតែតែបន្តអស់តែការព្រះបានចិត្តអ្នកណាដែលមានចិត្តព្រះខ្វាយនោះប្រកបព្រះខ្វាយខាងឯសេចក្តីស្រឡាញ់ខ្លាំងផងខ្ញុំអញ្ជើញលោកគ្រូអ្នកគ្រូបាទអធិការទៅលើសេចក្តីរបស់ព្រះអង្គនេះ Hallelujah Hallelujah
បង្ហាញដល់ទ្រង់បានបំពេញឲ្យខ្ញុំទាំងអស់គ្នាសូមព្រះអង្គបានធ្វើការនៅទីនេះវិញថ្វាយបង្គំព្រះអង្គសូមក្តីស្រឡាញ់ព្រះអង្គបានបង្ហូរមកហាឡេលូយ៉ាសូមលើសំឡេងត្រង់ព្រះអង្គអស់គ្នាសូមរងព្រះអង្គគ្រប់គ្រប់គ្នាហាឡេលូយ៉ាព្រះអង្គឲ្យដែរយើងខ្ញុំប្រកាសអំពីការដែលព្រះអង្គបានជាងមកបំពេញយើងខ្ញុំទាំងអស់គ្នានៅក្នុងពេលឥឡូវនេះដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមតែដែរខ្ញុំការអរគុណព្រះអង្គបានសំជួយនឹងសម្រួលដែររបស់ទាំងអស់គ្នាទាំងសូមស្វាគមន៍ដល់គុណព្រះអង្គសូមស្វាគមន៍ដល់លោកគ្រូអ្នកគ្រូអស់គ្នាបានជួបជុំគ្នានៅពេលនេះអញ្ចឹងខ្ញុំមកបង្គោលព្រះដល់គ្រូទាំងប្រុសបានបងបានជើងគ្រូអាមែនសូមជម្រាបសួរគុណព្រះអង្គទាំងអស់គ្នាហាឡេលូយ៉ាអាមែនព្រះបន្ទូលខ្លីហើយនឹងខ្លឹមគុណព្រះអង្គអងមិត្តរបស់ទូសំបាក់ក្នុងព្រះពិតជាជាព្រះពិតជាជាគូលអរព្រះគុណព្រះអង្គអាមែនអស្ចារ្យព្រមមិញបានរៀននៅខាងព្រះវិហារបរិគ្រូចាររិទ្ធហើយអរគុណព្រះអង្គហើយណាសំទោសកិច្ចការទី3ហើយក្រោយបន្តិចនេះអាមែនដោយសារយើងនិយាយកំពុងតែនិយាយអំពីការប្រោះជំងឺអាមែនសូមសម្រុំចិត្តតែខាងអាបាទមកណាគុំសូមអរគុណព្រះអង្គនៃព្រះអេកសិតថ្ងៃនេះម្ដងទៀតតើបងប្អូនយើងនៅទីនេះបានស្វាគមន៍អ្នកបម្រើព្រះអង្គអ្នកគាត់ក្រៅនិងអនុញ្ញាតឲ្យហោរារបស់ព្រះអង្គបានកាន់មីក្រូហើយចែករំលែកអ្វីដែលព្រះអង្គបានមានព្រះបន្ទូលដែលបានតាំងហោរារបស់ព្រះអង្គធ្វើរាល់ថ្ងៃខ្ញុំសូមអរគុណព្រះអង្គខ្ញុំសូមនិយាយពេលវេលានេះដែលលោកព្រះអង្គគឺព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសម្រាប់ពីពូហាឡេលូយ៉ាព្រះគម្ពីរកាលចំពោះ3អាមែននៅពេលអធិដ្ឋាននៅពេលវេលាម៉ោង3រសៀលនៅពេលត្រង់នឹងយូហានដែលទៅក្នុងព្រះវិហារជាមួយនឹងគ្នារីឯត្រង់មកទ្វារព្រះវិហារដែលហៅថាទ្វារលំអនៅមានមនុស្សម្នាក់ដែលខ្វិនពីកំណើតអាមែនគេតែងសែងគាត់មកដាក់នៅទីនោះរាល់តែថ្ងៃដើម្បីឲ្យបានសន្តានចំពោះអស់អ្នកដែលចូលទៅក្នុងព្រះវិហារអរគុណបងការគាត់ឃើញពេត្រុសនិងយូហានកំពុងតែដើរចូលទៅក្នុងព្រះវិហារនោះគាត់ក៏សុំទានតែពេត្រុសព្រមទាំងយូហានក៏សុំដឹងមើលទៅគាត់ប្រាប់ថាចូលមើលមុនណាចូលមើលមុនណាចូលមើលមកឯខ្ញុំឯណែអាមែនអាមែនបងប្រុសគាត់ក៏ស្ដាប់តាមដោយសង្ឃឹមថានៅបានអ្វីខ្លះពីព្រោះគាត់ជាមនុស្ស
គាត់មិនមែនតែបានហល់ចំណេញអ្វីមួយតែពេត្រុសនិយាយថាវ៉ាស៊ីរ៉ាមន្តូរូសាការ៉ាមន្តេអាយប្រាក់ហើយនឹងមានខ្ញុំគ្មានទេតែរបស់ដែលខ្ញុំមានខ្ញុំនឹងឲ្យដល់អ្នកគឺដោយសារនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉េតចូលអ្នកក្រោកឡើងដើរទៅចុះអរគុណព្រះគណនីថានាមព្រះយេស៊ូវអស្ចារ្យណាស់នាមព្រះយេស៊ូវអស្ចារ្យណាស់តែដៃសរសើរព្រះនាមយើងហើយគ្រាន់តែនៅក្នុងនាមយើងអាចប្រោះជំងឺគ្រាន់តែនៅក្នុងនាមមនុស្សពីការពីកំណើតអាចគ្រប់ក្រោកឈរហើយដើរទៅវិញអាមែនបន្តមកទៀតខព្រះទីរួចក៏ចាប់ដៃស្ដាំលើគាត់ឡើងស្រាប់តែគោរពសារមិនទេស្រាប់តែប្រអប់ជើងនឹងនៃគោរបស់គាត់មានកម្លាំងឡើងភ្លាមអាមែនគាត់ក៏ស្ទុះឈរឡើងដើរទៅមកហើយចូលទៅក្នុងព្រះវិហារជាមួយអ្នកទាំងពីរទាំងដើរទាំងលោកទាំងសរសើរដល់ព្រះផងទីណៃសាងកាមរងរបស់ទៀតអរគុណថ្ងៃនេះខ្ញុំនឹងនាំមកព្រះទេសនាថ្ងៃនេះបាននាំមកនាមព្រះយេស៊ូវអស្ចារ្យគោលបំណងត្រកាទីខាងមកខាងមុខគោលបំណងត្រកាទីខាងមុខអរគុណអូខេរកមួយមកមកមកអូតែប៉ុណ្ណឹងអូខេអរគុណអង្គការនិយាយអីតែខ្ញុំចង់ប្រាប់រឿងមួយអរគុណអានេះតាមជាមួយខ្ញុំអូនកំញ៉ាំមើលទៅអស់គ្នាណាខ្ញុំតែស្គាល់គាត់ទេមិនចាដៃស្គាល់ខ្ញុំអត់តែស្គាល់ទេសុំតែបន្តិចសុំតែអាយហើយខ្ញុំតែស្គាល់ដែរអូខេចឹងទៅអរគុណហើយព្រះយេស៊ូវអើយតូប្រកាសព្រះយេស៊ូវអើយរំដោះខ្លួនទៅអរគុណពីចំណងអារាអរុជាអូគីនំរនីលនេះទេពេលទៅគេអូខេអាឡេលូយាអូខេអាយបាអរបៀបលោកគូវិញអត់វិញចឹងទេប
យើងទៅជំនការគាត់ដើរដើរទៅវិញវិញជ្រត់អញ្ចឹងដែរអូខេហើយមិនមែនជារោគនេះមិនមែនរោគប្រចាំកាយជួយគាត់វេទនាទេវេទនាប៉ុន្តែបងគាត់ប្រាប់ថាបងគឺដឹងអ្វីដែលយើងមានក្នុងរាងកាយមែនចិត្តបើឧស្សាហ៍ជួយដើមត្រង់ហើយហប់ដំណើរបាទអាចដល់ហើយបាទស្អាតពីណៃណៃបាទដៅភ្នែកហើយឈប់បាទកប់ទីជីបាទបាទស្នំរលៀមយេស៊ូវអាមៀមរបស់ពេលនេះមកដើម្បីប្រាក់មកដើម្បីទីខាងរឿងនេះរឿងកំពៅខ្លួនឯងជឿហ្នឹងអេតែកំពៅវាខ្ញុំជឿវាតិចខ្លួនទៅហ្នឹងអីកំពៅកំពៅគាត់ជាពេងតែកំពៅវាទម្រឹងយ៉ាងពេកក៏ដើរលេងឯងទៅតាមអាយុប៉ុន្មានឆ្នាំដល់16 17ហ្នឹងណាអូខេបាត់ឈ្មោះអីគេគាត់ថាណាបាត់ទីព្រះអង្គគឺអូខេហើយរនេះបាត់ហើយបាត់ហើយទៀតតែអត់បាត់ហើយតាលេងអីគោរពទុកអីគេនឹងបាត់តែប្រាប់ដែរប៉ុន្តែពីចឹងគាត់ដើរដាច់យកដាច់អីដើរលេងបាត់ទៅការគាត់ធំទៀតអញ្ចឹងពីអត់គាត់គាត់មានបញ្ហាប៉ុន្តែគាត់និយាយថាយើងគួយបារម្ភពីខ្លួនឯងចាចំពោះខ្ញុំពេលនឹងមកពីខាងខ្ញុំមានព្រួយពីគួយបាទអរគុណណាអ្វីបារម្ភនោះគឺមានការគិតកែទិញទឹករយមែនតើគឺរយគេអាចតែគាត់ចិត្តវាប្រឹងទីនេះទៅទីកំបាច់ទីនេះទេហើយរឿងកូននោះគ្រប់ជាអត់មានបញ្ហាគុំដុំទេដោយសារយើងចង់ប្រាថ្នាគាត់ស្ដាប់គាត់ចិត្តក៏ប៉ុន្តែអាយុគាត់តាំងហ្នឹងវាកំពុងតែព្រឺព្រឺដែរអឺនិយាយទៅវិស័យគាត់លេងការដែរវាអត់បបាយបើយើងគាត់គាត់នៅគាត់រួយណាគាត់មេរៀនមកសិលមួយថ្ងៃគាត់គាត់រួយណាថាយើងត្រូវកែពេលណាមានបន្ទូលពេលណាអង្គហើយហើយព្រះបន្ទូលព្រះអង្គមានថាកុំឲ្យដុកដាន់ណាអពុករាល់គ្នាអើយកុំឲ្យដុកដាន់កូនបើយើងចង់ដុកដាន់វាខ្ញុំទូលពេលណាគុំហើយក៏ឲ្យរកដាំចាំព្រះបន្ទូលព្រះអង្គអត់អឺមដូចជាកលុកទៅ3អេហើយតែយើងធម្មតាជាតែតែបោះស្វាយផ្ទៃកណ្ដាលខ្លះអត់អីទេតាមមកយើងបណ្ដាលគោមប៉ុន្តែវាទៅដុកដាំព្រោះវាខុញណាចំណងភាសាខ្មែរចំអត់ដុកដាំភាសាបដាគេហៅភេរិទីធ្វើឲ្យរបួសស្នាមឬក៏ធ្វើឲ្យគេហៅជ្រុលនិយមណានៃតែហើយយើងចង់ឲ្យគាត់រោគរងគឺយើងកុំណាយគឺជាគំរូពេលគួរប្រពោគឺរត់តាមឈាមគាត់ជាកូនយើងដែរទោះបីជាអាយុ30គាត់ជាកូនដែរអញ្ចឹងក៏គុំណាយគាត់ត្រូវតែនៅជាប់ជាមួយព្រះអង្គហើយប្រពោហ្នឹងបានហូរទៅដល់កូនគាត់កូនមានប្រមាណបាក់បាក់អូខេដោយព្រះអង្គមានព្រះបន្ទូលជាមួយនឹងអាប់រ៉ាហាំថាពុកឯងមិនពេលតែឯងតែមួយហ្នឹងទេណាមនុស្សពេញខែដីនឹងបានពោដោយសារឯងឃើញទេអញ្ចឹងពូចម្ពោរកខាត់មួយហើយពូចម្ពោដែលជំនឿពីរអញ្ចឹងអាប់រ៉ាហាំពូចម្ពោរកខាត់បានពោដោយសារអាប់រ៉ាហាំហើយពូចម្ពោពីភពលោកគឺដោយសារសេចក្តីជំនឿអង្គរាប់យើងតែជាពូចម្ពោអាប់រ៉ាហាំអញ្ចឹងនឹងបានពោដូចគ្នាអញ្ចឹងក្នុងនាមយើងជាពុកដែរជាប់ជំនឿដើម្បីឲ្យប្រពោនឹងបានទៅដល់ពុកយើងប៉ុន្តែពេលណាខ្ញុំមិនខានមិនទេអត់មានធ្វើអីឲ្យគេគួចទេហើយខ្ញុំមិនដឹងថាអីពុកម្ដាយមាននីតិទៅជាគួរស្ដាប់ទៅវិញមែនអត់ចាមែនទេចាំឲ្យកូនល្អចាំឲ្យពុកស្ដាប់គាត់ច្រើនទៀតអាប៉ុន្តែខ្ញុំអត់មានធ្វើអីគួរឲ្យបារម្ភទេប
ប៉ុន្តែយើងបរំមុនពីការប្រកាសការពារជាជាងជាបានអញ្ចឹងអញ្ចឹងពេលមកដល់នេះបានចម្លើយពីព្រះអង្គហើយថាខ្ញុំមិនសូវមិនត្រូវបរំពីគាត់ទៀតអូខេហើយរោគនេះព្រះអង្គជាបានហើយមានការពីស្គមបន្តិចស៊ីពូបន្តិចពីកោជើងបន្តិចហើយខំដំណើរបន្តិចបន្តួចវាអត់មានអីគួរឲ្យស្គប់អារម្មណ៍ទេណាហើយចាំពីនេះទៅមុខវាចេះហើយដៃបាននិយាយគូបាយយកខាងឯងមនុស្សយើងនៅពេលណាយើងភ័យជាពីពេលណាឥឡូវនៅក្នុងព្រះគម្ពីរព្រះអង្គពេលណាមនុស្សជួបទេវតាភ័យហើយទេវតាប្រាប់ថាម៉េចកុំខ្លាចទេភាគច្រើនគឺភាសានេះគឺចេញពីមាត់របស់ទេវតាមកកុំខ្លាចអីព្រះនាងម៉ារីកុំខ្លាចអីម៉ាគេអើយមូលហេតុអីពេលណាយើងភ័យជាព្រៀងមួយដែរអាចវិញ្ញាណផ្សេងផ្សេងចូលមកការភ័យការយំការបាក់ស្លុតនាំមានវិញ្ញាណចូលអញ្ចឹងបើយើងភ័យព្រួយអាភ័យនឹងឯងនាំឲ្យមានបញ្ហាពីព្រោះយើងគិតរឿងអវិជ្ជាអូអត់ដែរទៅវិញពេលណាយើងគិតរឿងអវិជ្ជាអវិជ្ជាមានមកប្រងមានប្រាប់ថាកុំឲ្យខ្វាយខ្វល់ទៅថ្ងៃស្អែកដែរពីព្រោះថ្ងៃនេះយើងខ្វាយខ្វល់ប៉ុណ្ណឹងគ្រប់គ្រាន់ហើយថ្ងៃស្អែកពីថ្ងៃមួយទៀតអញ្ចឹងទុកការមានមួយចំនួនអូខេមានកូនប្រអងកំពុងតែឈឺបន្តមានណាគេស្គាល់ម្នាក់ដែលឈឺបន្តអូខេវ៉ៃរ៉ូណាឈឺនឹងប្រាប់ពីចិត្តម្នាក់ហ្នឹងគាត់ឈឺហើយត្រូវការទីឋានឲ្យមែនតើដូចជាយកឯជាបញ្ញុំបាត់គេហៅសំពីតបាត់អូខេនឹងមានណាគេប៉ុន្តែក្នុងចំណោមខ្លួនឯងនេះអូខេបើសិនជាដឹងតែតោះមកតែតោះគ្រូចានរឹកបាទគាត់នៅទីខាងហើយពីគ្រូកាព្យាបាលឬក៏អនឡាញខ្លួនឯងមើលមើលអនឡាញបើនរណាអីឲ្យគាត់ឆ្លើយតបអនឡាញអូខេអញ្ចឹងគិតរឿងអវិជ្ជមានហើយនៅតែបម្រើការងារបងអត់មានបញ្ហាទេអាមែនមានសំណួរអីអត់សួរមកមានទេអូខេអញ្ចឹងក្នុងនាមជាពុកម្ដាយក៏ហើយទីពេកទេយើងខំប្រឹងពីនេះអសិក្ខាគាត់បានពោគាត់មិនដឹងប៉ុន្តែបើមិនយើងមកតាមគាត់មកពេលនេះគាត់នេះគិតទៀតណាចឹងទៅប្រងទៀតពោមានសំណួរអីទៀតអត់ទេទៅប្រងទៀតពោអាមែនអ្នកបន្ទាប់ Hallelujah មកគុណស្រីមកអូខេដល់មួយដល់មួយដល់មួយព្រោះអត់មានកសិញណាស់ហ្នឹងហើយពីថាព្រះយេស៊ូវអើយកូនត្រូវការព្រះអង្គព្រះយេស៊ូវអើយរំដោះកូននេះក្នុងព្រះនាមព្រះយេស៊ូវអាមែនអឺគាត់មានបាត់ផ្លូវចិត្តអូខេចាំឲ្យនិយាយឬក៏មិននិយាយយាយអរេបើកោតហើយរឿងអីក៏ដែរបើកោតហើយចាំបញ្ចប់ Hallelujah Tarabashi era namat era namat ចិត្តចិត្តអូខេប៉មិននិយាយតោងច្រើនណាស់រកខាងនេះក៏មានផ្សេងអត់និយាយប្រាប់ភ័យឬក៏មិនភ័យពីនេះអត់ទេអីក៏ដោយអត់ទេហោឯងខលមកអួតភ័យទេឬក៏អត់ទេរកខាងនេះមានតែស្នាមអត់ស្នាមតែតែពេលខ្លះស្នាមពេលខ្លះអត់ស្នាមដែរเนี่ยมั้ง
ងនេះវាឆ្នាំអត់ត្រង់នេះវាឆ្នាំអត់ទឹកតលេឆ្នាំ2078អាយុប៉ុន្មានគាត់មានរោគហ្នឹងរោគហ្នឹងធ្វើរោគដែលខ្លួនឯងមានហ្នឹងជាលទ្ធផលនៃការដែលយើងមានបញ្ហាផ្លូវរងថ្ងៃនេះគឺជាឥឡូវនេះបញ្ចូលចិត្តបន្តិចបើមានមនុស្សពីក្រោយខ្នងបញ្ញត្តិហ៊ឹបជាភ័យឈាមឡើងហ៊ឹបមិនក៏លើកឈាមរៀនពេកក៏រៀនពេកណាតែឆ្នាំពេកអូខេអញ្ចឹងយល់ច្បាស់ណាជំងឺលើកឈាម32ឆ្នាំតែអាចរៀនមិនអត់ទេក៏ប៉ុន្តែជំងឺនឹងរោគនឹងជាផលិតផលនៃការដែលយើងមានបញ្ហាបញ្ហាផ្លូវចិត្តទៅជាគុំរបស់ពេលណាកណៃដល់សេចក្តីពុតនឹងរបស់ខ្លួនឯងរួចបើខ្លួនឯងចង់និយាយនិយាយបើខ្ញុំថាខ្ញុំនិយាយតាមអាចទៅខាងអូខេអរហាការពេកតែ3ឆ្នាំដែរ
ដល់ pharmacy នៅខាងណាហើយគាត់អាយុ32ណាហើយស្គមទៀតអត់មានខ្លាញ់ cholesterol ឬមិនដំណងត្រាក់ទៅបើមកកអត់បើមកទេកាន់តែបាត់ភ្នែកឯងផងបាទបិទប្រាំទៅពេលមកជួបហោរាមកដល់គឺមានបាទគេថាថាទួលគាត់ទួលគាត់អីទេគាត់ដឹងស្ដីទាំងអស់បាទនិយាយគាត់លើកទាំងអស់ប៉ុន្តែវាមានវិញ្ញាណមួយវារើចេះហើយវិញ្ញាណនោះវាសពេចសពើនៅក្នុងខ្លួនប្រាំគាត់ទេអញ្ចឹងវាមកពីខោប្រឡងសិនចេះគេហៅថាផ្លុំតិចខ្លះខ្លះទៅធ្វើឲ្យគាត់នឹងញ៉ែញ៉ៃស្មុគស្មាញវិញ្ញាណនោះគេហៅវិញ្ញាណរ៉ាណាសណារ៉ាណាសនេះដូចច្បងធ្វើចឹងវាស្មុគស្មាញតិចខ្ញុំឯងនឹងហៅបាទពីខាងនេះទៀតគេថានឹងប្រកបមូលខែខាងឯងខាងនេះស្ងៀមទៅអូខេបើសិនជាមានអីប្រតិកម្មខាងឯងកងទុំវាឲ្យវាចេញមកអូខេមកគំត្រៃអានបងហើយបើមិនគួរសិនអត់មានកាយគ្រប់ទីខាងហើយបើជាស្មស្មៃមានអីអត់ស្លាប់គឺខ្ញុំគួរថាយ៉ាងខ្ញុំមិនគិតច្រើនឬក៏យ៉ាងម៉េចហើយបានទទួលពោហើយតែបាទទីខាងហើយទទួលអត់ដឹងថាយ៉ាងម៉េចតែអត់ដឹងថាខ្លួនឯងយ៉ាងម៉េចទៀតផងហើយអត់ដឹងទៀតអូខេអញ្ចឹងព្រះអង្គនឹងគម្ពីរបងប្រាប់ថាម៉េចថាព្រះអង្គមិនដែលប្រទានវិញ្ញាណនៃការភ័យខ្លាចទេអញ្ចឹងនៅពេលណាយើងមានវិញ្ញាណនៃបាបនៃការភ័យខ្លាចរញ៉េរញ៉ៃគឺមិនមែនមកពីព្រះហ៎ព្រះពិសាទព្រះយេស៊ូវកូនសុំលឹងទូបាបចំពោះព្រះអង្គព្រះយេស៊ូវរំដោះកូនរំដោះកូននៅនេះហើយរួចពីការស្មុគស្មាញរួចពីវិញ្ញាណរ៉ាណាសទៀតនេះចិត្ត
ាយប្រដបដៃជារឿងទេណាអូខេបញ្ហាគាត់គឺចេះទេគាត់ជាមនុស្សស្ត្រីហើយគាត់ដើរទូដូចជាមនុស្សប្រុសនេះជាកំហុសរបស់គាត់ដូចជាប្រុសគាត់ជាមនុស្សស្ត្រីតែគាត់ជាប្តីគេដែរណាដើរទូខុសដើរទូខុសដល់ចឹងទៅពេលណាឈឺមានអ្នកណាគឺគាត់អ្នកឈឺទេហើយអ្នកណាគិតច្រើនគឺគាត់អ្នកគិតច្រើនទេមុនបាទខ្លាញ់នឹងមានថាម៉េចបើសិនជាឧទាហរណ៍ថាមានគ្នាអីមិត្តភក្តិអីនៅកំពង់សោមណាថ្ងៃអូព្រះអង្គបានប្រាប់ខ្ញុំអញ្ចឹងខ្ញុំតោកនឹងលើជាប់ឧទាហរណ៍បើខ្លួនឯងមានការជំរឿនអីចឹងណាព្រោះមានកំពង់សោមឬក៏កំពង់ស្ពឺឧទាហរណ៍ណាកំពង់សោមអញ្ចឹងវាជារឿងកំពង់សោមទៅអញ្ចឹងតាក់ទងអ្វីទៅដោយតាក់ទងរបស់ក្រៅប្រទេសហ្នឹងគឺខ្លួនឯងជំនាញខាងហ្នឹងហើយជំនាញធំខាងហ្នឹងដែរអូខេហើយរុស្ស៊ីអាមួយទៀតដែលបានប្រាប់ថាហាមទៅធ្វើនោះខ្លួនឯងទៅទទួលបានไปเอาโทนบางอย่างมอบในบางที่ถ้าคนไหนคือบางเด้ขอบเกียงโค้งมีจังหวะในที่เด้ขอบให้ขอบเกียงโค้งก่อนขอบคุณพระเยซูขอบคุณในคำตอบขอบคุณจ้องชีบ้านจริงลูกลูกมอบมอบมอบจับตักมอบมอบมอบไอเต้นไอเต้นតែគ្រាប់ជក់គ្នាតាណាមកបងណាមកអីគេមកទេមកឈឺអីគេចូលអាយអឺចូលចិត្តណាឬអារឿងហ្នឹងខ្ញុំចូលចិត្តអីមកវាទៅណាយូរហើយយូរនៅយូរហើយតែឆ្នាំរងថ្ងៃដែរ3មកពេលរងថ្ងៃចាំទីអត់ចាំអាយុមកនៅឆ្នាំហ្នឹងណាអូអឺកំពុងតែពេញវ័យណាខ្ញុំផ្អែមឥឡូវគេប៉ែគេកៅណោះពេលណាខ្លួនប្រាណយើងវាចាប់ដើមគេហៅទ្រុបទ្រោមហ្នឹងហើយបើអ្នកជឿព្រះទោះបីខ្លួនប៉ា92ហ្នឹងនៅ Florida ណាដល់ដាវត្រិលហ្មងហ្នឹងហើយវិញជឿចាស់ត្រប់រាំងឃើញទេគាត់តែតែអធិដ្ឋានរបស់សាររបស់ទិសាអរគុណបងឥឡូវគាត់មានកម្លាំង92ឃើញទេហើយគាត់មិនដាក់ខ្លួនតែជឿទេគាត់ខំប្រឹងហូបគាត់មានកម្លាំងអញ្ចឹង54អូដូចទៅកាច់មិនសិនមែនទេហ្នឹងហើយពុកនេះ1ទី2មិនទេគាត់នោះ92បាទ93ឆ្នាំ92ដែរគាត់ប៉ាចង់និយាយថាប៉ាននិយាយនេះដើម្បីឲ្យខ្លួនឯងនឹងចាំថាមានឲ្យបកូនប៉ាននៅបាត់ដំបងគាត់ដូច87ហើយគាត់ទៅរងលើមុនកាន់ធ្វើត្រួតមកហើយគាត់ថាប៉ាធ្វើត្រួតនេះ
ំជុំប្រើហើយបោះវាចោលតាំងពីនឹងមកគាត់អត់កាន់ជារដ្ឋទេហើយ54ឆ្នាំណាខ្ញុំចង់និយាយថាលោកគ្រូគេកុំបារម្ភពីអីអង្គបាទទេអូខេកុំដាក់ខ្លួនចាស់ដាក់ខ្លួនជាកុំដាក់ខ្លួនទៅរន្ទរាដាក់ខ្លួនមានកម្លាំងណាខ្ញុំចង់និយាយចឹងអាមែនអឺត្រូវស្វែងរកព្រះយេស៊ូវទៅស្ដាប់ព្រះបាទអត់បានស្ដាប់ទេណាត្រូវទៅបើកចិត្តបន្តិចទៀតនឹងស្គីទៀតស្ដាប់ឲ្យប្រកបតាមព្រោះស្ដាប់អ្នកណាក៏អាចស្ដាប់បានដែរប៉ុន្តែបើថាបើកចិត្តទទួលព្រះយេស៊ូវទីណាគេយកឡើងនិយាយថាព្រះយេស៊ូវចង់ស្គាល់ព្រះអង្គដល់ហើយខ្ញុំមកស្ដាប់គេពន្យល់ទេប៉ុន្តែព្រះអង្គពន្យល់ខ្ញុំពេញទៅណាព្រោះព្រះជាព្រះរស់អញ្ចឹងព្រះអង្គអត់មានបញ្ហាអត់ប្រកាន់អីទេតែនិយាយគ្រាន់និយាយតែប៉ុណ្ណឹងជាមួយព្រះអង្គអង្គបាទសំដែងឥឡូវបាទប្រាប់ប៉ុណ្ណឹងមកបាទគុណនៅប្រទេសអ៊ីរ៉ាក់និងអ៊ីរ៉ង់អូខេតែបាទធ្លាប់និយាយព្រះយេស៊ូវលេចមកមកគ្រួសារឪពុកនិមិត្តឃើញព្រះយេស៊ូវប្រពន្ធនិមិត្តឃើញព្រះយេស៊ូវយាយមើលឃើញព្រះយេស៊ូវកូនមើលឃើញព្រះយេស៊ូវពេញផ្ទះនាំគ្នាយំពុះពេញផ្ទះបាទព្រះសពតបាទថាហើយបច្ចុប្បន្ននេះផងធ្វើការជាមួយពួកមូស្លីមក្នុងការប្រែចិត្តនេះព្រះទីឋានព្រះនៃអាប់រ៉ាហាំព្រះនៃអ៊ីសាកព្រះនៃយ៉ាកុបបង្ហាញខ្លួនឲ្យខ្ញុំស្គាល់ដល់លេចមកនៃព្រះយេស៊ូវដល់ដែរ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 ហើយពួកគេលើកទឹកចិត្តថាឥឡូវយើងជាខ្មែរយើងអាចធ្វើការដូចគ្នាថាព្រះយេស៊ូវខ្ញុំចង់ស្គាល់ព្រះអង្គហើយខ្ញុំចង់ជាណាព្រះអង្គហើយតែប៉ុណ្ណឹងបើហ្នឹងបើយើងអត់ចេះនិយាយទេគេនិយាយតែប៉ុណ្ណឹងក៏ព្រះអង្គទ្រង់ធ្វើការអស្ចារ្យដែរប៉ុន្តែកុំឲ្យនៅស្ងៀមកុំឲ្យនឹងខ្ញុំមកស្ដាប់ទៅវិញក៏ទៅមកមកតាមកូនតាមញ៉ាំកុំឲ្យមានចិត្តចិត្តមានឲ្យមានឆន្ទៈមួយនិយាយទៅកាន់ព្រះរោរោព្រះអង្គដើម្បីមកជួយក្នុងជីវិតរបស់យើងហើយព្រោះស្ថានភាពជំងឺក៏ដោយក៏ដោយគាត់ក្មេងជាងខ្លួនឯងផងគាត់ផ្ដាំផ្ញើហើយហ្នឹងគាត់ពីស្លាប់ហ្នឹងខំដង្ហើមរោគចោលរត់ទៅទៀតរោគខ្យល់ដង្ហើមមិនឃើញទេឥឡូវនេះគាត់មកបង្កើការពីផងកាត់ដោយសារគាត់ស្រែកគាត់ពីងនាងរោគព្រាខ្ញុំលទ្ធិកុំទៅជួបអស់ហើយឥឡូវខ្លួនឯងធ្វើទីមិនស្អត់លើកចិត្តគាត់តិចមកខាន់ឥឡូវទៅទីមិនស្អត់មកគាត់នេះបាទខ្ញុំមកទីកៅមុនតែខ្ញុំមកទីកៅមួយតាខ្ញុំជួយទៅស្លាប់ទៅដោយសារតែទៅពេទ្យណាវិញទេតែប៉ុន្តែនាងបើផឹកបានតែគាត់តែផឹកភੂੰបានតែផឹកព្រោះតែដល់ទៅវាមានបាត់ចិត្តដោយសារតែខ្ញុំក៏ចាប់មកវាតែទាំងទៅខ្ញុំក៏ដល់គិតពីទីអត់ចឹងអញ្ចឹងវាអារម្មណ៍ថាវាខ្ញុំខ្លួនណៃខ្លួនហប់មិនខោជួបក្បាលណាខ្លះហើយបើខ្ញុំអង្គុយធ្វើកាយខ្នងខ្ញុំអត់ជុកខ្លួនអស់ហើយតែមានជុំបានវាច្រើនមែនទេគឺមានទៅវានឹងវាមកវិញណាតែវាថាវាមកពីការព្រឹងជួយប្រងវិញហើយដល់វាហើយចូលវាជួយមិនជួយមិនដល់ត្រង់ណាហើយថាខំខានខំខានញ៉ាំពេលបានចូលតែពេលទៅទៅពេលហត់តំហត់តំហត់អត់ន້ອຍហត់ទឹកវាហត់ហត់ដល់ពេលមួយនេះទៅពេលទៅជួយលេងកាប់ថាបងជួយគាត់ជួយថាអឺសុំកាត់តិចគាត់និយាយនេះក្នុងនាមគាត់ជាប៉ាសទ័រទៀតបាទមិនមែនជាមនុស្សសាមញ្ញទៀតបាទជាអ្នកជឿព្រះអង្គជឿមកហើយជាអ្នកជឿព្រះអង្គហើយហើយជាគ្រូពង្រៀនស្គាល់ព្រះយេស៊ូវច្បាស់ទៀតប៉ុន្តែអារម្មណ៍ធ្វើកាហើយវាហើយក៏មកទៀតវាដែលស្ថានភាពទីដល់ដំណាក់កាលនេះគឺអត់មានអ្នកជឿបានទេប៉ុន្តែខ្ញុំតែមានព្រះយេស៊ូវនៅក្នុងអង្គកាយដូច្នេះខ្ញុំទៅទីគុំនឹងយំនឹងបងអញ្ចឹងពេលនេះខ្ញុំបដាមកមុនដាក់ឲ្យហើយថាអីសេចក្ដីតន្ត្រីរបស់ខ្ញុំតាមបកបោកនេះខ្ញុំបတ်ទៅគុកតម្លៃហើយខ្ញុំយំសក់ហើយថាខ្ញុំសុំទោសហើយខ្ញុំស្ដាយខ្ញុំមិនថាពេលនេះមកដល់ប៉ុន្តែខ្ញុំស្ដាយគឺខ្ញុំអត់ទៅបានចូលឲ្យល្អស្ដាប់ទៅការងារព្រះហើយខ្ញុំស្ដាយតែខ្ញុំមិនសុំបានទេពេលខ្ញុំគិតថានេះបងមកយើងដឹងថាខ្ញុំអត់ទៅបានទេថាវាសក់យើងជឿមកពុកឆ្នាំប៉ុន្តែអត់ដែលធ្វើអីឲ្យ
chỉ càng nghe rõ rồi bỏ ra bỏ câu này còn được trời ơi mà đây là ông thôi tìm tôi đang tăng thế thì đó ông đang là cái slap này ông đang tăng không hay phải cho ông đó ông mình cho mình làm gì lúc còn đây ông vừa dừng đã phải dừng quay rồi thì vừa dừng miên bay hai ra rồi dừng trong miên rồi dừng trong miên rồi trong rồi tập trung thi tập bay rồi gì thì thấy rồi gì thì không là cam và lập tâm mạch ở con này bàn luôn làm mình đúng nhưng cuối cùng đáp á dùng lại chúng ta bây giờ còn cái ai nhỉ còn cái ai nó không có tốt bài quan ông biêu nhiều rồi hay chúng ta bây giờ còn có tổ đại nhưng mà nói cái rô và biên ta đạp đàn đó cái rô cả nó nói nhưng học thầy chúng ta đạp đàn hay là ca này không trong một quan trọng đấy bà cái này bà nói với chúng ta thì dạ ở dưới núi và phơi những đồng hàng những cái những trẻ toàn cây đẩy chúng trong trọng thì chia về những công chúng nguyên cả hai cái chất lũ đạo mất này cái sống làm sao với bà mất hết cái này đấy hay cho hỏi kê trong tham gia ăn miếng nhà chú đi ba tê đây là bốn cô bà chú đi ba tê đây là dương chứ vì dương xa bên này xa bên này bờ dương cứ dương mà sao là dương cao chỉ cái dương sao thì dương to là bình thường này chưa đây chưa này biết đây là công công nam chưa mà tê giờ ấy có tay biết có đẹp họ là bạn ai chui trôn một không như thì hai ai ra bờ bóng trong khi ba tiếng của bạn này à vậy cái dương này một tay tươi cao ở dưới và tua cho bọn tay thế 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 rồi con là sát biết đấy kiến sao nó bằng lũ mà gặp lũ làm chỗ của biển với số của biển có tay ở ba ca này rướng con là lưng, còn là dương con là lưng, một tay sang bên phất kia như này, ta là tuồi, ta là tay, và tiêm chỗ đấy, ta tuồi vô bọn mà, mình làm bạc. Chẳng thành quan đầu tiên thì vẫn, và cái nếp với chữ bay chữ nắm được lực đấy. Sang đi môn bay, bay như thái ạ. Thái, đó là bay chữ nắm đó, và qua một tòa đến bay chữ nắm đấy. Và, ok, đi chữ tìm một tòa rút, hay quạt rút mềm. Hai rõ lúc hai nít, quạt chi ọc, thì có ba rõ hô rồi. Lên như thế này con ta lên như thế này con bị đám con mình quanh 2.1 tiền và nó đồng xây nguyên nhân á một bàn tay để một con hãy làm đi bà phạm quân dạ phạm hãy là bà đồng xây kinh là nư kren trai là mức xo lên nhưng mà này đây con xây chạy đi bộ nên bà đủ bộ chi nông đám rất là bà đủ rù bồng viên Presbyterian khả năng cảm thấy tôi đi chết con khám Presbyterian là ngày con có squall khám tôi đi chết chẳng bà sân chỉ Pre Yisu khi ba quạt hỏi xa quạt ở phim này Rê Yê Sú đã làm khi mà anh ấy đánh kriêm được thu xa khi ba đó bao chật ba chật nâng ạ bao chật rộng của thu lần trong ca chú đào bóng cái phương bê để dùng chú được những bản chú sao không chắc là ai rồi mà không chắc là chú chú ba chú chú mà xa thế thì hướng dùng dây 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 hát thế thì hướng thông dùng sao được bóng mà khá lý của bóng vào trong bóng chỉ ba bóng ai phương ba thu bây giờ một chiếc sắc phép này phương ba bóng bạn lực ở bây giờ phải làm cho người ta lực đi bây giờ phải thứ bạn bảo vệ và tốt hơn mình ai cần luôn bỏ lần này chẳng may người ta mình biết nguyên đề tôi đây tôi bỏ là bây giờ mà được tiêu chuẩn không một cái đấy hay là nay còn không muốn cùng gì tôi riêng cái gì có tác tiêu chuẩn tham gia gì dưới cơ ca tôi chuẩn bị ca thành cũ cũng ca thành cũ cũng biết mẹ tôi nghĩ đến là sao các con như chỉ ca bổng viên vui đến con phải cho ông ao lúc tên là ai tôi sẽ đọc như người ta đây à ca bổng viên bà không ai nhưng tôi sẽ đọc luôn là bây nông ca đó thì là lo ai nhưng mình trang này thì chẳng có tay trong bà ca nhưng ca bổng nó thì những con chị làm từ bóng có bà ca bỏ sân bình dương bởi nó đủ nghe là ca ca này tôi vô ca vì chào cả cụ thọ ta trong phòng lo lấy hàng nhất trong con đài sầm đáy nơi cao vẫn mũi đài chỉ riêng đài cao là một nhóm thôi trong mình chắc khi chào ta cao vẫn đài như đài như một cái quan trọng để cho cả mọi cho các bạn chia bao giờ chia bao giờ chia sắp tới cứ dừng con đôi chân bây giờ hay là còn đỏ xóa này nên những cao lòng cũng để không chia cao lòng của mẹ đây vì chiếc sắp đi đồ để không bị vì cái mũi sắp một cái dài như để ỏi dụ ai cũng đó biết nơi cái đồ la quỳ
ដើម្បីទទួលផងត្រូវនៅអ្វីដែលយើងទទួលបានហើយទៅទីលក្ខបញ្ញាទៅចិត្តដល់ដែរហើយពេលនោះគឺជាការកាត់ដីរបស់កោតនេះហើយបើសិនជាយើងអត់មានប្រនាមព្រះជូរទេគឺអានោះអត់បានទទួលយើងអត់បានចំមិនចំពេលនោះគឺជាសក្តីដែលមានតម្លៃខ្លាំងជាងគេបងមើលតែយើងមកប្រសាយការគឺសម្រាប់បាទនឹងអានោះគឺមួយតែរៀនការយើងខ្លួនហើយបន្តែមានបញ្ហាមួយគឺដែលខ្ញុំនិយាយគឺទៅលឹងតែត្រូវការចាំបាច់ប្រេសនដល់បាសុខណាស្លាប់ទៅទៅណាអត់ដឹងដល់បាសុខគាត់ណាស្លាប់ទៅទៅណាកន្លែងដែលអង្គចង់ដល់បាត់ដឹងតែខ្ញុំដឹងថាទៅណាបន្តែគាត់អត់ដឹងទេគាត់និយាយតាអាកន្លែងនេះគឺថ្នាក់ធំបាទចិត្តបន្តិចខ្ញុំនៅទីខាងហើយខាងខ្វាយខ្លួនទៅទីជីបាទអមែនវាថាទីខាងខ្វាយខ្លួននេះវាថាខ្ញុំបាទចិត្តជឿឬព្រះអង្គរីកស៊ូខ្ញុំចង់ស្គាល់ព្រះអង្គគាត់នឹងផាត់តែប៉ុណ្្នឹងទេអត់ចាំបាច់ច្រើនខ្ញុំជឿថាព្រះយេស៊ូវមានតែប៉ុណ្្នឹងតែខ្ញុំចង់ដឹងថាព្រះយេស៊ូវព្រះអង្គជាព្រះដែលប្រកាយហើយមានបញ្ជូនខ្លួនទៅមែននិយាយគួរបោះខ្លួនឯងពួកខ្ញុំបានព្រមតែនាំទេប៉ុន្តែបើសិនជីវិតការដែលអនុវត្តប៉ុន្តែប្រកាសគឺខ្លួនឯងទេអ្នកដែលជឿព្រះអង្គស្គាល់ព្រះអង្គប្រកាសគឺតម្រូវខ្លួនឯងមានតម្រាក់តម្រងតព្រះអង្គនោះហើយចឹងអាចនិយាយព្រះអង្គបានចឹងហើយបានជឿចង់ទៅព្រះយេស៊ូវព្រះរូមាមិនព្រះថ្មមិនព្រះគោមិនព្រះខ្លងមិនចាំបាច់ស្រែកអត់ចាំបាច់លើព្រះអង្គគាត់ថាអមែនទេព្រះយេស៊ូវព្រះរស់ហើយព្រះអង្គគង់នៅជាមួយយើងរាល់ថ្ងៃចឹងគាត់និយាយព្រះអង្គបានព្រះអង្គស្គាល់ព្រះអង្គតែអូនចង់ជឿនិយាយរបៀបគេហើយនិយាយជាមួយមនុស្សណាព្រះអង្គស្ដាប់តែមិនទេតែតាមនេះថាព្រះយេស៊ូវអើយគុណសូមលន់ទួបាបចំពោះព្រះអង្គសូមព្រះអង្គលោកលៀនគុណដោយព្រះដ៏ផិតរបស់ទ្រង់ក្នុងព្រះនាមព្រះយេស៊ូវគុណត្រូវការព្រះអង្គគុណចង់ស្គាល់ព្រះអង្គសូមព្រះអង្គបានសម្ដែងឲ្យកូនបានស្គាល់ព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវអាមែនចាប់ពីពេលនេះមកពីព្រះអង្គដែលមាននៅទីតាំងនេះក្នុងព្រះឯកមានទីពុទ្ធិយចេញរបស់ទីរយពុទ្ធិយពីសតក្នុងព្រះនាមព្រះយេស៊ូវនៃគណៈកម្មការបានជួយដល់ការអនុវត្តនៃគណៈកម្មការសូមជួយណាតបវិញតាមឯងអរគុណចាំទៅទីសំមុខមកព្រះវិហារបានជាប់លាប់ពេលវានៅថ្ងៃអត់ដល់ថ្ងៃណាអីអត់ដល់ថ្ងៃអត់មានវាទេអត់ទាំងត្រូវតែមកគាត់មកហើយចានៅបិចេះចាំមកទៅអីចុះមកលេងទៅមិនចាយតោះទេតែខ្ញុំមកជួបហោរាបងព្រះដើម្បីជាបាលពីព្រមមនុស្សមួយចំនួនអត់ដឹងខ្លួនទេហើយអរសាតាំងអត់ដែលស្គាល់ការងារព្រះទេបាទបងពុកបាទទៅហ្នឹងអាចារ្យអូខេនៅបច្ចេកខ្ញុំមានកូនសិនអនុដែរនៅខាងណាបច្ចេកឈ្មោះអីអមុនបច្ចេកទៀតគេកាត់ខាងខែទៅទៅទៅបច្ចេកអូនៅខាងពុកឈ្មោះបាទខាងខែតែខាងពុកឈ្មោះអាក្រុមពុកឈ្មោះចាំគុំចាំមកគុំចាំតាគុំចាំចាំតែឥឡូវកាត់ទូនីគុំទូអូទូនីបាទបាទអូទូនីហេយើងគាត់ទៅខាងគ្រូឆ្មាទេចានៅខាងនោះស្មានសុកសុកទៅទីគាត់ឡើយខ្ញុំទៅទៅមកពីស្ទឹងត្រង់គុំចាំហ្នឹងហើយហើយកូនប៉ាមួយហេរាគាត់នៅខាងគ្រូឆ្មាហ្នឹងហើយយើងស្គាល់មិនគ្រូឆ្មាស្គាល់ច្បាស់ចាគុំគុំស្គាល់ក៏ឆ្លងទៅខាងទីកិច្ចការអូទៅមកឆ្ងាយទេដល់នោះមានព្រះវិហារហើយកាលនោះទៅប្រកាសពួកជំនុំមួយទៀតអត់ទៀតទេមាន
ลองตัดสปีนมาแล้วมามีหน่อยมาเป็นกล้องง่ายๆจริงๆตรีสภเพ็งนำนั่นตรีสภเพ็งกว่าที่สวะระบอบพระองค์ให้กว่ามีผู้จนมมันทำลายการพระองค์กับปงจามให้ฉบับทิ้งเก๋ให้กับปงทงกับปงชนะนี้ที่ขายที่ใบแต่ก่อนเบอร์ทายได้เห็นตรีสภเพ็งเนี่ยแต่ก่อนในขายกับปงจามขาดปงมุ่งนั่นนั่นก็คือนั่นแหละทางโปรตุเกสมันกิจูแต่ปงมุ่งมุ่งไม่โอเคจะพร้อมเตรียมโป๊ปยังไงท่านชี้หาอาเมนฮัลโหลតាមគាត់រចំចំណុចរបស់សពប្រាទេដើម្បីគាត់បានស្គាល់ព្រះយេស៊ូវទៅតែច្បាស់អាមែនសូមព្រះអង្គចាត់ចាត់ទូរបស់ព្រះអង្គចាត់ទូរបស់ព្រះអង្គបាទដឹកដៃគាត់ឲ្យគាត់ស្គាល់ព្រះយេស៊ូវអាមែនអរគុណព្រះអង្គសម្រាប់ព្រះយេស៊ូវអាមែនអរគុណបងអាមែនអរអ្នកថ្មីតទៀតគួរចឹងគាត់គួរចឹងនិយាយគ្នាបាទណែដោយសារគាត់ឯងបានមកជួបបានថ្ងៃនេះពីដើមនេះតែជួបគ្នាទេអត់ដែរទេអូខេអាបាប្រវិតាហើយប្រូហ្វេសាហើយរ៉ាត់ថ្លៃជំនាញតាពីថ្ងៃនេះទៅមុខកូនអងនេះមិនក្រខ្សត់មិនពិបាកខាងអរញ្ញពុទ្ធទេព្រោះព្រះអង្គជាព្រះដែលរងគ្រប់គង់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវទទួលព្រះពរនេះទទួលកូនព្រះអង្គដែលថាអាមែនបានទទួលដូចគ្នាអាមែនអាទទួលយ៉ាងអាមែនជាការបានជារបស់ព្រះពរជាអាមែនគណៃតែពីហោរានិយាយគណៃត្រូវតោងតោងតោងឲ្យឈួតអាមែនព្រះបន្ទូលនឹងឲ្យផ្លាយទៅជាការពិតសម្រាប់ជីវិតគណៃរបស់យើងគណៃនឹងបានដែរអាមែនគ្រប់ទីពុកអាមែនអ្នកដែលដើរក្នុងអំណាចវិញ្ញាណហើយពេលគេថាម៉េចអត់ដែរទៅពេលទេមកចាមែនតើព្រោះបើទៅពេទ្យពេទ្យដាក់ប្រាសាអញ្ចឹងគាត់មានវិញ្ញាណពីការតោងគាត់ណាវិញ្ញាណហ្នឹងធ្វើគាត់ពីការមួយចម្រៀងខ្លួនអូខេ
ไอ้มูลภายนั้นคือต่อตาเกณฑ์จังคือบาควันโอเคสำหรับดูควันออกเต็มจะเป็นไงเต๋อเลนคืนติดหาอาเมนอาเมนพวกนั้นป้าอาทิตย์ท่านโดยพิมลเตนะป้าปรับให้โดยสายโดยสารเรื่องในป้าโรงเรียนนุ๊กแจกจราจรให้นะจังในเรื่องนี้ป้าขึ้นแต่ประเทศตาโอเคจะคนไหนกำซองไซให้ร้องเล่นสไตล์เล่นยิ่งอ้อยเล่นทีคนไหนเรียนสูตรประมาณกมุ้ยชั่งจะมุ้ยฮาราให้โอเคจังเอาเป็นเรียฮาราไปทานออกมาในงานมันไปใส่เอาทีเต้นะรูปเป็นเจสตาพร้อมมาจุมราทายกลับคุณนะกลับชมกลับครับคุณตาไปโลกนะเนี่ยโลกบ้านคุณวันนี้ควาเตอร์ประหยัดปีกลัวราศาตรังนะผมเรียนควาออยตาจะมาจากเฮียนเลยป้าเจ้าทาควาดูปีซ่องจะมาจากเฮียนจะงานมาจากเฮียนเทียนเราตาเอาหัวเบิกคลั่งจีมุนตัดตัวนี้ฉันมาจากเฮียนนี่ไปเรียนสปึกหรือก็ไปเรียนเศร้าฉันรอไงเราจะเจ้าสมาร์ทเฮียนมันเจ้าทายมันจังไงเด้นะวิญญาณก็เรื่อยใจมาจังแต่ปราบรักมือเทวีครูรักษาตั้งโดยเท้ามือวิญญาณแก่จังแบบวัดที่ฉันวัดก็เบียดโดยแก่นะแต่ห้ามหาบุญอาคันนั้นเป็นที่นองเนี่ยแต่ไปโอ้อันนี้ความเรียนตรงไหนที่เขาเจ็บมือวิญญาณปีกาไอ้เนี้ยไอ้แต่วัดนองมันเยอะจะตายแล้วมันก่อนแต่เพิ่งมันทำดีไอ้เนี้ยจะให้ได้รู้เยอะจะตายบังเบาบิโอโลจีนี่ตายบังเบาตายยังตายวันพุธเป็นวันไหนแล้วดาวดวงเกียร์อาดัมดาวดวงเกียร์หรือว่าอาดัมอะไรไปหามุ้ยปองติ๊กโป้ขอบคุณครับอาเมนขอบคุณพระเยซูตาเอ้ยสุนแม่ประจำประเทศแล้วมึงนี่อ๋อเนี่ยต้องนะเก่งคณะนางมามุ่นมามุ่นแบบมีไก่แหละชื่ออะไรกันเบียร์สักตัวเลยบัดเน่งโอเคชื่ออะไร
ក្រោកឈប់ដែរស្លាប់ហើយស្លាប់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 អេដល់ហាមគុំគុំដល់ហាមគុំគុំអូខេអាប់ឲ្យទៅកន្លោមិនមានរឿងតិចអេអេហូមមើលហូមមើលទេកាយលោកបានតែលោកលោកឲ្យដឹងថាជាយ៉ាងម៉េចទៅយ៉ាងម៉េចហ្នឹងហើយតើនេះអត់វិញមកគឺថាស្លាប់បាត់តណារបីបែរមកវិញបាទមើលអរគុណព្រះយេស៊ូវតាមអរគុណព្រះយេស៊ូវអរគុណព្រះយេស៊ូវដែលបានព្យាបាលកូនដែលបានព្យាបាលកូនអាមែនអាមែនកូនឯងដូចគ្នាណាត្រូវតែខំប្រឹងតោងសេចក្តីជំនឿណារងថ្ងៃនេះជឿព្រះអង្គនៅវិហារមិនមែនកុំប្រើពាក្យហ្នឹងណាកូនប៉ាមួយបងឯងថាខ្ញុំអត់ជឿព្រះមើលណាខ្ញុំសាក់ឈើឆ្កាងពេញណាពេញណីណាមិនថាយើងនៅព្រះវិហារយើងជឿទេក៏មិនមែនថាយើងសាក់រៀវរៀវព្រះយេស៊ូវឲ្យជឿឆ្កាងពេញខ្លួនយើងតែជឿទេមែនទេជឿគឺចេញពីខាងក្នុងបានតម្លៃប្រងបានធ្វើខ្លួនឯងតាប់តាន់នេះតាប់បាននេះបានបាត់នេះជឿព្រះយេស៊ូវជឿបការប្រព្រឹត្តពីស្លាប់ទៅនេះអញ្ចឹងខំប្រឹងប្រព្រឹត្តតាមអាមែនអាមែនអរគុណព្រះយេស៊ូវអាលេលូយ៉ាអាលេលូយ៉ាអាលេលូយ៉ាបងជិះបងអូខេអ្នកបន្ទាប់ហើយប្រកបកម្មគ្រប់គ្នានិយាយចេះវិញដើម្បីពួកឯងស្រួលយល់
ចិនខ្លួនឯងត្រូវរៀនបដិសត្វខ្លួនឯងឈ្មោះអីអាមួយទៀតឈ្មោះអីអញ្ចឹងវាមានអត្តសញ្ញាណលោកច្រើនឬក៏វិញ្ញាណច្រើននៅខាងក្នុងធ្វើឲ្យខ្លួនឯងពេកខ្លះខ្លះដូរហើយអ្នកបន្តិចមិនបាច់ទេចុះអេយល់ទេខ្លួនឯងដែរគេឃើញមានតែប្រទេសឃើញហើយអត់ដែរទេប្រាប់យល់ទេអ្វីដែលប៉ានិយាយអត់យល់ទេតែគាត់ចាប់បាច់ចាប់ដល់ធ្វើវិបាកទៅគាត់បាត់ទីខាងបាទព្រះវរជាក្នុងព្រះនាមព្រះយេស៊ូវពូនប្រកាសព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវយើងខ្ញុំបដិសេធពូនបដិសេធគ្រប់ទាំងវិញ្ញាណរបស់ខ្មាំងសត្រឹករបស់ខ្មាំងសត្រឹកក្នុងព្រះនាមព្រះយេស៊ូវយើងខ្ញុំបដិសេធគ្រប់ទាំងមដាសាក្នុងព្រះនាមព្រះយេស៊ូវព្រះយេស៊ូវគ្រប់ដោះខ្លួនណាដោះឲ្យរួយពីអវិជ្ជាមានរួចពីរោគក្នុងព្រះនាមព្រះយេស៊ូវអាមែនហើយនៅស្មិតគាត់មានដែរចេះកំហឹងទេគាត់មានដែរចេះកំហឹងអត់អូខេចានដែរខុសហេចានតែតែកែវខុសហេអត់ទេមានថាគាត់គង់ត្រូលបាទមានថាគាត់យកចេញជំនះបានហើយមានថាគាត់ឈ្នះរោគពីហើយគាត់អត់ធ្វើបាបប្រពន្ធគាត់ទេអឺល្អមែនទេមានល្អធ្វើបាបខ្លួនទេគាត់មិនប៉ះគាត់ប្រពន្ធគាត់ក្រុមគ្រួសារមានថាគាត់មានចរិតមួយគាត់ចេះគង់ត្រូលខ្លួនឯងបាទមិនឲ្យអ្នកណាប៉ះពាល់ក្រុមគ្រួសារគាត់តែថាល្អដល់អស់វិញយ៉ៃអេចាញ់អោចាញ់អោចាញ់ចាញ Restore right now in the mighty name of Yeshua. Ta bình vô lại cái này nữa. Nhiên nó bị tối vì nhiên chuột chứ, rồi có vì nhiên chuột đi liếp xem xem. Vì nhiên chuột rồi có vì nhiên sầm lọc. Cứ cái vô cái prà prà của lưng quạt tới prà đôi con trọ. Ok. Hỡi ពេលណាគេឈប់ប្រើប្រាស់ប្រលឹងរត់ចូលវិញគាត់ដឹងខ្លួនវិញបុគ្គលនេះខុសគ្នាបុគ្គលនេះគេបញ្ជូនវិញ្ញាណផ្សេងផ្សេងមកខាងក្នុងឲ្យមនុស្សនេះប្រកបកម្មទេអញ្ចឹងគាត់មានឯកសំខាន់ច្រើនបែបច្រើនយ៉ាងប៉ុន្តែអរគុណព្រះអង្គដែលព្រះអង្គចេះគ្រប់គ្រងដែលគាត់ចេះគ្រប់គ្រងខ្លួនគាត់ពីច្រើនធ្វើបានខ្លួនប៉ុន្តែមិនបានធ្វើបានដោយព្រមព្រួសារថ្ងៃនេះជាថ្ងៃជោគជ័យរបស់គាត់ហើយព្រះអង្គបានបំរោះគាត់ឲ្យជាតិអាមែនអរគុណព្រះយេស៊ូវโอเคមានអីចង់និយាយហ៎ខ្លួនឯងបន្ធូរអារម្មណ៍ឲ្យអាមួយក្នុងខាងក្នុងនិយាយមានទេនេះវិញអពនេះវិញយ៉ៃមួយអូខេខ្លួនឯងបងទៀតបងបងទៀតក៏មានអារម្មណ៍មិនដែរទួតអញ្ចឹងចុះពីដើមមុនអធិដ្ឋានវិញមិនទេអញ្ចឹងខ្លួនឯងជាមនុស្សម្នាក់ចូលមកមុនហើយនិចនេះវិញ្ញាណវារើចេញហើយដោយសារខ្លួនឯងហ្នឹងអត់ចេះបច្ចេកពេលណាបាអធិដ្ឋានអញ្ចឹងវិញ្ញាណហ្នឹងវាឆ្លងកាត់ទៀតឆ្លងកាត់គេហៅ transfer ឆ្លងកាត់មកហើយអោរ៉ានេះតែជាអោរ៉ាហើយដូចតែមិនបាក់អោហ្នឹងគឺ
បាននេះចេញនេះបិទចេញអោគេនេះជាអំណោយទី1ដែលកូនហោរាខ្លះគាត់បានទទួលបងថាអរគុណព្រះយេស៊ូវអូខេឥឡូវនេះថាវាដូចជាគេយកកសែងមួយរឹតរឹតបាននេះពិតដូចគេយកកសែងទៀតរឹតរឹតរឹតតែចឹងទៅមានអារម្មណ៍ដូចវាចាំប្រាក់ថ្ងៃនេះគាត់បានដំណោះហើយអូខេហើយគាត់នឹងជោគជ័យរហូតហើយអាមែនអាមែនអាមែនគុណអង្គមកព្រះវិហារគ្រប់ពេលវេលាណាជាប់ជាមួយព្រះអង្គបែរគុំនៅទីនេះតែអ្នកលេងលេងទៀតអអរគុណបាទអញ្ចឹងលេងមានបញ្ហាទៀតហើយណាអាមែនអរគុណហើយចាំពុទ្ធីមិនគាត់ដល់អស្ចារទៅណាសង្កេតមើលក្នុងរយៈអាទិត្យពីរនេះទៀតសង្កេតមើលទៅឡើយមានអីប្រតិកម្មអីទេណាអញ្ចឹងគាត់ជា 100% ហើយអូខេអរគុណបងអរគុណព្រះសុំមានអ្នកផ្សេងទៀតអត់អរឹងរត់នឹងគាត់ដឹងរឹងមកទេអូខេខ្ញុំមានប្រកាសផ្លៃម្ដងគុណដល់លោកគ្រូទីនេះអាមែនគឺព្រះយេស៊ូវទេដែលបានអនុញ្ញាតឲ្យការនេះកើតឡើងអរគុណព្រះអង្គដែលព្រះវិញ្ញាណមេកូទីសហើយអរគុណព្រះអង្គលើមុនខ្ញុំបានខាងរបស់ក្រុមខាងកូរ៉េក៏បានចិត្តទៀតចឹងប្រហែលជាមានតំណែងតំណងល្អជាមួយ Holy Spirit Generation ជាមួយព្រះមានបោសុតចឹងអរគុណព្រះអង្គទាំងអស់គ្នាសូមព្រះអង្គទៀតពោអាមែនអរគុណអ្នកទីខាងដែលបានបងប្អូនពោឲ្យយកមកអាឡេលូយ៉ាពេលណាប៉ាទីខាងទីពោនេះមានការញោមមានការញាក់ពុទ្ធិយសោះព្រោះបងប្អូនខ្ញុំគាត់ផងយល់ចឹងបាទគាត់ប្រាប់ហើយហើយអ្នកកាសាអ្នកយងអ្នកតាគូពិសាទបងគាត់បណ្ដៅចឹងអាហ្នឹងអូខេអាមែនទាំងអស់គ្នាអាមែនអាឡេលូយ៉ាបាទប្រយោជន៍នៃគុំសំខាន់សុខគុំសូមអរគុណព្រះអង្គតែថ្ងៃនេះមានរឿងមានកើតឡើងសម្រាប់មកគោខាន់សុខអរគុណព្រះអង្គសម្រាប់ប្រជាស្ដាអរគុណព្រះអង្គនៃការអាចារ្យអរគុណព្រះអង្គពីការជាបាទអរគុណព្រះអង្គសម្រាប់គ្រូសាររូបក្នុងព្រះគ្រីស្ទអរគុណព្រះអង្គដែលកាយបានផលសម្ផលសម្រាប់អរគុណព្រះអង្គធ្វើការនៅទីនេះអរគុណព្រះអង្គដែលមានវិសាខាអ្នកជំនុំជាអបាបុយដាសុខរបស់បាទគោខាងសួយនៅនេះអាមែនចាក់ដំអាមែនអាឡេលូយ៉ាអាឡេលូយ៉ាអាឡេលូយ៉ាអាមែនគោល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 មានរោគអាឡេលូយ៉ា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 អ្នកគាត់និយាយពីការបជាឬក៏បងប្អូនថាគេមានលើកទេឬក៏ថ្ងៃដើមគេមកទេអូគេ
ែលអ្នកដែលជាអកូនទីរបស់ខ្ញុំហ្នឹងយើងមូលហេតុអ្វីដែលខុសគឺមានខែខតណាបងជើងគោរបស់គ្នាជំរាបលាមកនឹងហើយអរគុណដល់អូបងជើងគោរបស់គ្នាអាមែនទៀនពោ Holy Spirit Generation សម្រាប់ទៀនពោក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនអំទៀនពោ